ូមគោរពបងប្អូនដែលចំណាយនៅពេលវេលាដ៏មានតម្លៃចូលរួមក្នុងកម្មវិធីថ្ងៃនេះដើម្បីបុព្វបុរសយើងទាំងអស់គ្នានឹងខ្លងហើយនេះគឺជាក្បាច់ហនុមានបានប្រសើរយ៉ាងI'm gonna be the champion tonight.